ខ្ញុំមានរឿងមួយសម្រាប់អ្នកនរគ្នាថាហេតុអ្វីត្រូវបញ្ចប់ការបៀតបៀនគេខ្មាស់ទាំងឡាយទាំងសម្ដីនិងកាយវិការព្រោះគ្មាននារីណាម្នាក់ស័ក្តិសមនឹងត្រូវគេបៀតបៀននោះទេដោយសារពួកគេដូចជាប្អូនស្រីដែលស្រឡាញ់ភាពស្រស់ស្អាតរបស់នាងនាងត្រូវការសេរីភាពបង្ហាញអ្វីដែលនាងចូលចិត្តនាងមានសេរីភាពដ៏ហើនឹងជៀសផុតពីការរំខាននានាបើទោះជានាងជាស្ត្រីភេទបើទោះជានាងទន់ខ្សោយក៏ដោយគ្មានអ្នកណាមានសិទ្ធិបំពាននាងនោះទេហេតុអ្វីដាច់ខាតមិនត្រូវបៀតបៀនគេខ្មាស់លើស្ត្រីភេទព្រោះយើងគ្រប់គ្នាមានស្ត្រីម្នាក់ជាម្ដាយដែលយើងគោរពនិងស្រឡាញ់គាត់ជាមនុស្សដែលបង្កើតយើងនិងស្រឡាញ់យើងជាងអ្នកណាអ្នកណាទាំងអស់ខ្ញុំមានគ្រួសារដ៏ល្អព្រោះតែខ្ញុំមិនបៀតបៀនលើស្ត្រីភេទព្រោះស្ត្រីទាំងនោះមិនខុសអ្វីពីប្អូនស្រីខ្ញុំនិងម្ដាយខ្ញុំនោះទេជួបរួមជាមួយខ្ញុំទាំងអស់គ្នាដើម្បីបញ្ចប់ការមានផ្លូវភេទទៅលើស្ត្រីភេទ